ឥឡូវមកសំណួរទៀតគុណម្ចាស់ អឺសំណួរហ្នឹងសរុបសំណួរទៅ គាត់យកចង្ហាន់ទៅប្រគេនលោក ប៉ុន្តែគាត់អត់បានប្រគេនទេ អាចារ្យយកទៅប្រគេនជំនួស សួរតែគាត់ហ្នឹងបានចំណែកបុណ្យបានដែរទេ? គាត់អត់បានប្រគេនផ្ទាល់ដៃអញ្ចឹង កណានិមន្តដោះស្រាយបន្ថែមទៀត អនុមោទនី ណាបានថែមទៀត ញាតិញោមដែរជប់ខ្យល់ទេ? ដែរជប់ទេ? ដែរជប់បលៀកដូចលោកដែរ ចឹងកម្មយើងស្ដើង កម្មមហាតែកម្មក្រាស់ ចេះដែរ ហ្នឹងហើយ។ ចឹងពេលខ្លះកម្មផលយើងបើធ្វើភ្លាមហើយបានភ្លាម មនុស្សប្រកាសជាខ្លាចបាប ប៉ិនសពថ្ងៃនេះពេលខ្លះធ្វើថ្ងៃហ្នឹង បើអត់បានថ្ងៃហ្នឹង មនុស្សជាប្រហើនមែនណាញោម ញោមជឿទេ? ពេលខ្លះធ្វើថ្ងៃហ្នឹង ថ្ងៃហ្នឹងអត់តាន់បានផល ចេះតែប្រហើន ប៉ុន្តែកុំភ្លេចពាក្យចាស់បុរាណលោកថា កុកវាអាចភ្លេចជុំណា ប៉ុន្តែជុំនេះមិនភ្លេចទេកុក។ អញ្ចឹងយើងវាចេះភ្លេចបាប ប៉ុន្តែបាបវាមិនភ្លេចយើងណាញោម។ ហើយមុខនេះនៅស្រុកនេះផង មិនដឹងងាប់ប្រហែលទេ ក្តារមិនកែបនេះ អេគួសមដែរហ្នឹង ច្រើនគួសមដែរ។ បើខាងនេះយើងមិនបាញ់និយាយ ព្រោះកៃលោកអ្នកនៅក្រៅប្រទេសមិនសូវសម្លាប់ យើងនិយាយត្រឹមនេះមកវិញ មកត្រឹមនេះមក មិនមែនតែញោមទេ តាអាត្មាក៏អញ្ចឹងដែរ។ កាលមិនតាន់បួសនោះ មិនមែនកូនអ្នកអាមេរិកឯណា កូនអ្នកអង្គសោមឯតា មែនទេញោម? ដល់ហើយនៅនឹងសបោកែបោកទៀត អញ្ចឹងបើពេលខ្លះទៅរកក្តាមហ្នឹង បើមកអង្កែបដែរណា ធ្វើម៉េច? បើម៉ែប្រាប់ថាអូនណាទៅរកក្តាម មិនទៅ ទៅរកក្តាមទៅខ្វាបានអង្កែបដែរ មានប្រាប់ថាម៉ែមកយកណា យកអត់ទាំងពីរ។ ឥឡូវវិលមកសំណួរនេះ มันបានប្រកេនផ្ទាល់ទេ ប៉ុន្តែផ្ញើគេឲ្យប្រកេនឲ្យ ព្រោះនេះគឺជាទាននេះ ទានដែលសបោអ្នកនៅឆ្ងាយឆ្ងាយមិនបានដល់ច្រើនណាស់។ សប្ងៃមើលតាមវីដេអូ live ទៅ ឃើញគាត់ដូចប្របាកកំសត់នៅស្រុកក្រៅឯណោះ ឲ្យមិនដល់ក៏តាក់ទងតាមលេខទូរស័ព្ទ ជួយយកឲ្យខ្ញុំផង យកឲ្យដល់គាត់50ដុល្លារ អាណិតគាត់ណាស់ នៅវាច្រើនតែអញ្ចឹង វាអត់ដល់ផ្ទាល់ណាញោម ច្រើនអញ្ចឹង។ ប្រសង់ចង់ធ្វើអីក៏ដោយ ដូចនៅប្រាសាទនាងខ្មៅ ចង់ប្រគេនចង្ហាន់មកមិនដល់ អញ្ចឹងទេមកអាត្មា ដេចគុណកណាសុំលេខទូរស័ព្ទដេចគុណ ឲ្យលេខទៅមកសន្ទុះ កូនក្មួយហ្នឹងក៏គេទេមកប្រាប់ថា អ៊ំនៅស្រុកក្រៅ ឲ្យផ្ញើតាមវិញប្រគេនដេចគុណ ធ្វើចង្ហាន់ប្រគេនលោក ច្រើនណាស់រាល់ថ្ងៃហ្នឹង ច្រើនអញ្ចឹង។ ជឿសួរថាបានបនឲ្យបានឬបានឬមិនបាន ប៉ុន្តែថ្ងៃហ្នឹងដាក់ទៀនដាក់ចោលហ្នឹងទៅ របៀបអញ្ចឹងញោម អាហ្នឹងដូចបោះចោល តែមិនទាល់ដៃទេ។ ប៉ុន្តែនេះបើយើងនិយាយពីសពពុរិស័កទាន សហដ្ឋੰទាននੰទេតិ ឲ្យដោយផ្ទាល់ដៃ តែបើយើងមិនបានផ្ទាល់ដៃ ឲ្យមិនដូចគេបោះចោល ប្រាប់គេញោម ប្រាប់ចេះ ជួយចាត់ចែងឲ្យខ្ញុំផងណា ជួយប្រគេនជួសខ្ញុំផង ខ្ញុំមិនបានទៅដល់ទេនេះ កុំបោះចោល កុំដូចគេបោះចោល ជួយប្រគេនឲ្យស្រួលឲ្យខ្ញុំផងណា។ អានេះមិនអីទេញោម ល្អហ្មង មិនចឹងឯងញោម តកៅគ្នាយើងអញ្ចឹងតែហ្មងទៅ ឲ្យប្រកាន់បាក់ពួកបន្តិចចុះ បើអានេះយើងប្រាប់គេអញ្ចឹងទៅ ជួយខ្ញុំផងណា ជួយប្រគេនខ្ញុំផងណា ហើយញោម ញោមជើផ្ដាំអាត្មា អ្នកអូស្ត្រាលីក្តី អ្នកក្រៅប្រទេស ភាគច្រើនអ្នកក្រៅប្រទេស អ្នកបារាំង អ្នក កាណាដាអាមេរិកអីហ្នឹងគាត់ប្រាប់អញ្ចឹងដេគុណជួយឲ្យចុងភៅចាត់ចែងធ្វើទានឲ្យខ្ញុំកណាផងអាត្មាថាអាត្មាបើឲ្យបច្ច័យទៅចុងភៅឲ្យបានប៉ិនបើអាត្មាតែនៅចុងភៅកំងចេះអត់បានទេអត់បានទេប៉ុន្តែបើយើងឲ្យទៅចុងភៅនេះចុងភៅគាត់ឲ្យមក300អញ្ចឹងចង្ហាន់300ហ្នឹងចុងភៅឯងដឹងស្រាប់ហើយបើថារៀងឆ្ងាញ់បន្តិចអាហ្នឹងអត់គ្រប់ទេណា300ជាងអងអញ្ចឹងធ្វើម៉េចឲ្យសំរុំទៅទិញទួចអីទៅឲ្យគ្រប់មុខទៅបានច្រើនបន្តិចទៅចុះក្មេងៗតែរៀងច្រើននេះសុបាយចិត្តឆ្ងាញ់ឆ្ងាញ់ដល់ប៉ុណ្ណោះច្រើនអញ្ចឹងចាត់ចែងទៅប៉ិនឲ្យអាត្មាថាណែខសាច់ជ្រូកខតាពាំងសឡប្រហើអត់បានទេធ្វើអីធ្វើទៅប៉ុន្តែគាត់ប្រាប់ថាជួយចាត់ចែងគាត់ឲ្យស្រួលផងសិស្សផ្ដាំអញ្ចឹងអានឹងនៅតែសពបរោះទៀនដដែលតែគ្រាន់តែថាបើបានទាល់ដៃហ្នឹងវាសบายចិត្តច្រើនជាងប្រយោលតែប៉ុណ្្នឹងឯងមែនទេញាតិញោមមែនឥឡូវភាពជាក់ស្ដែងរបស់ញោមមួយផ្ញើគេមួយទៅដល់មួយប្រគេនប្រើគេមួយមិនបានប្រើគេទេប៉ុន្តែទៅដល់ហើយប្រគេនហ្មងអាទៅដល់ហ្នឹងវាមិនមែនឃើញតែអាប្រគេនហ្នឹងទៅដល់វាឃើញព្រះក៏សប្បាយឃើញព្រះសង្ឃក៏សប្បាយហើយបានជួបព្រះសង្ឃហើយប្រគេនផ្ទាល់វាមិនមែនបុណ្យបានតែឲ្យទានហ្នឹងវាបានទាំងអាចិត្តជ្រះថ្លាវាបានទាំងពីរូបទានវាបានទាំងអាសត្វទានអាសំលេងហ្នឹងជាទានបានច្រើនណាស់អញ្ចឹងនៅតែបានបុណ្យអញ្ចឹងប៉ុន្តែកុំឲ្យដូចគេបោះចោលដូចប្របាទបាយាសេណាប្របាទបាយាសេឲ្យអញ្ចឹងឲ្យដែរប៉ុន្តែណោះណាមកជួបយកមកជួបអត់អញ្ចឹងញោមអញ្ចឹងអារបៀបអញ្ចឹងហើយដល់ពេលផលបានមកវិញបានអញ្ចឹងទៅហេងសោអញ្ចឹងដូចគ្នានេះជាភាពជាក់ស្ដែងអញ្ចឹងក្នុងសព្វពុរិសទាននិងអសព្វពុរិសទានរបស់ប្របាទបាយាសេតែយ៉ាងណាទោះបីផ្ញើគេក៏ដោយកុំឲ្យដូចគេបោះចោលតែប៉ុណ្ណឹងប្រាប់ទៅតែខ្ញុំបើសិនតែខ្ញុំមានពេលបើសិនខ្ញុំនៅខ្មែរណាខ្ញុំទៅហើយតែធ្វើម៉េចរវល់ម្លេះលោកព្រះហើយលោកព្រះទៅមិនដល់អញ្ចឹងផ្ញើឲ្យអ្នកជួយប្រគេនដល់ខ្ញុំផងខ្ញុំស្រឡាញ់ណាស់ទៀនចង់ធ្វើណាស់ទៀតណាតែប៉ុណ្ណឹងបានណាស់ព្រោះចេតនាបុណ្យនោះវានៅនឹងផងនេះឆ្លើយប៉ុណ្ណឹងចោះទុកឲ្យមហាថែនឹងជួយបំពេញបន្ថែមគីឡូមានសំណួរអីណាណីបន្តិចបន្តួចទៀតហើយបើសួរតែអ្នកតកែវគ្នាយើងដូចពេកអញ្ចឹងសូមមហាថែនិមន្តជួយបំពេញបន្ថែមសូមនិមន្តជ្រាបអនុមោទនាណាសាធុវិរោះក្បោះក្បាយហើយកណាខ្ញុំកណានឹកឃើញរឿងបរោះម្នាក់នោះគាត់មានអំពៅមកកង់អញ្ចឹងមកគាត់នោះ3កូនណាកូននោះវាយំសុំអំពៅម៉ែអុកម៉ែស៊ីអំពៅម៉ែស៊ីអំពៅហើយនៅកណ្ដាលផ្លូវមិនដឹងទៅរោអំពៅណាសុំអំពៅគាត់បរោះហ្នឹងនៅខាងមុខហ្នឹងអូពូអើយសុំអំពៅមកកង់មកឲ្យក្មេងវាយំហើយគាត់នោះកំណាញ់អីអញទិញអស់លុយហើយមិនមកសុំអញចឹងប៉ុន្តែគេសុកក្មេងសុំហើយបើមិនឲ្យវាមិនកើតណាអញ្ចឹងដូចថាមុខមិនឲ្យក្រោយមិនមើលអីចឹងញាតិញោមហ៎ដូចញាតិញោមគេមកខ្ចីលុយអញ្ចឹងឯងវាណាអញហ៎មិនចង់មើលមុខទេហ៎មុខហ្នឹងមិនតែមកដល់ផ្ទះហើយមិនដឹងធ្វើម៉េចគាត់ហ្នឹងគេសុំអញ្ចឹងហើយមិនដឹងធ្វើម៉េចមិនចង់ឲ្យទេប៉ុន្តែហើយគេសុំហើយកាច់អំពៅមកកង់យកណែអាហ្នឹងបានបនអត់ញាតិញោមបានអត់មើលញាតិញោមណាថាអត់បានបនលើកដៃមើលអត់បានបនណាហើយញាតិញោមណាខ្លះថាបានបនដែរបានដែរបានតិចήបានច្រើនបានតិចហ្នឹងហើយកំណាញ់បរោះហ្នឹងវាមានបុណ្យវាមានបាបលាយឡំគ្នាជាតិក្រោយបន្ទាប់ទៅកើតជាប្រែតប៉ុន្តែប្រែតមានចំការអំពៅមកចំការ អូយថាឃ្លានអូយឃ្លានស្រេកអូយស្រេកអញទៅរកកាច់អំពៅស៊ីដល់តែចូលទៅដល់ក្នុងហ្នឹងវាល្មិចទេញាតិញោមចូលទៅដល់ក្នុងនោះវាបកាច់នៅក្នុងហ្នឹងហ្មងបកាច់មុតបន្លាមុតស្អីអូយអញឲ្យមានចការអំពៅមិនអាស៊ីមិនកើតហើយបានជួបលោកមួយអង្គលោកអូយលោកសួរថាចុះអ្នកឯងមិនគាត់ទៅបកាច់បកិនក្នុងចការអំពៅទាំងលោកម្ចាស់ឲ្យខ្ញុំកណាឃ្លានណាស់នេះចង់ស៊ីណាស់នេះប៉ុន្តែវាស៊ីវាមិនកើតដល់លោកពិចារណាទៅឃើញថាបរោះនឹងធ្លាប់អីធ្លាប់ឲ្យអីគេញាតិញោមឲ្យអីឲ្យអំពៅប៉ុន្តែធ្វើម៉េចដើម្បីបានអំពៅហូបវិញញាតិញោមសាកមើលធ្វើម៉េចទៅញោមដើរទៅមុខបកាច់យកហ្មងចូលទៅកាច់ក្នុងគុំអំពៅនោះគុំអំពៅនោះបកាច់ក្នុងគុំអំពៅហ្មងធ្វើម៉េចដើម្បីបានអំពៅហូបវិញញាតិញោមណាឲ្យប្រសងកាច់ឲ្យអីប្រសងកាច់អត់បានទេធ្វើម៉េចទៅញាតិញោមធ្វើម៉េចទៅដើរថយក្រោយហើយកាច់ពីក្រោយវិញញាតិញោមណាបាបកម្មរឿងអីញាតិញោមបាបកម្មរឿងអីយកអានេះឲ្យដោយមិនគោរពហ្នឹងហើយអូយដល់ទៅពេលដើរថយក្រោយកាច់បានតាអូយអរគុណណាលោកម្ចាស់ហើយខ្ញុំកណាមិនបានធ្វើបុណ្យទានអីច្រើនទេឥឡូវសុំផ្ញើអំពៅមកបាច់ប្រគិនព្រះសម្មាសម្ពុទ្ធវិញញាតិញោមប្រែតចេះធ្វើបុណ្យណាមិនធម្មតាទេណាញោមណាហើយបានលោកថាកុំពឹងអាត្មាកាច់យកទៅបូជាខ្លួនឯងទៅណែដល់ពេលកើតទៅក្នុងកំណើតអត់ឃ្លានអញ្ចឹងនឹកបុណ្យបដ ாய் អញ្ចឹងញាតិញោមថ្ងៃនេះសប្បាយចិត្តបានធ្វើបុណ្យណាញាតិញោមណាតាមពិតទៅគាត់មិនមែនថាមិនចង់មកចែកទានផ្ទាល់ដៃទេប្រគិនទេដោយព្រះអង្គគ្រូជួនកកដាលើកមកមិញដោយសេចក្តីជ្រះថ្លាប៉ុន្តែវាអត់មានពេលឥឡូវខ្ញុំកណាថែមប៉ុណ្ណឹងហើយឥឡូវដល់វគ្គសួរទៀតហើយឲ្យខ្ញុំកណាធ្វើមហាថែអញ្ចឹងក៏ចេះតែសួរទៅប៉ុន្តែសួរចេះទេតាក់ទងនឹងរឿងបុណ្យនេះគុណចាស់បុណ្យកូនធ្វើចម្រើនបជនបាទឥឡូវកូននឹងដាក់អាយុចូលតាមណាគុណចាស់ឥឡូវញោម77ហ៎ហើយឥឡូវធ្វើបុណ្យចម្រើននឹងកូននឹងម្លែកថែមឲ្យម៉ែ2ឆ្នាំម្នាក់2ឆ្នាំម្នាក់ទៀតឬក៏ធ្វើម៉េចដើម្បីឲ្យម៉ែនឹងអាយុវែងគេណាបុណ្យនឹងវារត់ចូលតាមណាឬក៏វាល្មិចបានធ្វើឲ្យម៉ែអាយុវែងណាញោមណាហ្នឹងហើយឥឡូវគុណចាស់មុនជួយបកស្រាយកន្លែងហ្នឹងបន្ថែមបន្តិចទៀតដើម្បីឲ្យញាតិញោមទាំងអស់សប្បាយចិត្តក្នុងកិច្ចការងារក្នុងថ្ងៃនេះសូមអនុមោទនាសាធុណាតាមពិតមានអ្នកនៅក្នុង Facebook គេផ្ញើសារមកអាត្មាណាគេថាអាត្មាត្រូវប៉ាន់តែចាស់ទេតែបើព្រះអង្គគូសុភាពត្រូវប៉ាន់ក្មេងៗអាហ្នឹងគេផ្ញើសារមកអាត្មាណាញោមគេចែកគ្នាអញ្ចឹងឥឡូវហ្នឹងជួនកកដាត្រូវប៉ាន់ចាស់ហើយបើព្រះអង្គគូសុភាពអូក្មេងៗណាក៏ស្គាល់ដែរក៏សិស្សនិស្សិតក្មេងតូចធំអីគឺថាពេញនិយមហើយរហូតដល់មានអ្នកខ្លះទៅយកអាភ្លេងនឹងយកទៅធ្វើបន្លំឯណាទៅលេងសើចអីចឹងទៅប៉ុន្តែបើឲ្យភាពជាក់ស្ដែងតែម្ដងក្មេងៗត្រូវច្រើនណាស់ព្រោះលោកបានអប់រំសង្គមនឹងបានច្រើនជាមួយនឹងការអប់រំចិត្តជាមួយនឹងក្មេងៗនឹងច្រើនប៉ុន្តែអាត្មាយល់ថាបើសម្រាប់ក្មេងៗគឺល្អជាងសម្រាប់ចាស់ព្រោះដូចយាយតាយល់មិនបានប្រមាណទេបានប្រមាណទេមុខនេះនឹងគ្មានបានដល់30ទៀតទេមើលប្រមាណឆ្នាំហើយជាង10ឆ្នាំហើយព្រោះណាដេគុណព្រោះណាស្លាប់បាត់ព្រោះណាដេគុណព្រោះណាទៅបាត់ហើយចាស់ខ្លះមិនទាំងស្គាល់អាស្អី Facebook អីគេហ្នឹងផងគាត់ហៅបោះស្បុកហ្នឹងគាត់ហៅបោះស្បុក ហើយយាយម្នាក់នៅអូស្ត្រាលីក៏ថាបេងបុកហើយអាត្មាប្រាប់ថាញោមមករៀនប្រើទៅកុំឲ្យអបសុកគេទៅធ្វើការចោលអស់ហើយបើយើងមិនចេះទេអបសុកហើយឥឡូវចេះបដើហើយយាយហ្នឹងរៀនខ្លះទៅប្រើគេទៅបើឲ្យបានមើលឥឡូវស្រួលណាស់ញោមចង់បានលោកណាលោកនឹងមកដល់ផ្ទះស្រួលណាស់ចង់បានជួនកកដាចុចតែឈ្មោះជួនកកដាមកដល់ផ្ទះចង់យកទៅទ្រុងជ្រូកក៏បានដែរឲ្យតែទៅចុចក្នុងទ្រុងជ្រូកចង់បានព្រះអង្គគូសុភាពចុចតែគូសុភាពទៅមកហើយបើមិនចឹងរៀបមុខហើយចុចទៅលុកចូលដល់ក្នុងមុខនេះឲ្យតែយកទូរស័ព្ទទៅតាមចឹងមកដូចថាឥឡូវនេះស្រួលហ្មងញោមស្រួលណាស់ឥឡូវវិលមកចម្រើនបជនណែព្រះអង្គគ្រូព្រះមហាថែសួរអំបញ្ញមិញហ្នឹងថាបញ្ចូលល្មិចឥឡូវញោមចិត្តប្រមាណហើយ77ហើយត្រឡប់ក៏មិនកើតដែរញោមបើយកអា7ដាក់មុខដាក់ក្រោយក៏មិនដឹងដាក់អាម៉េចទេដាក់ឯណាក៏នៅតែ77ដែរចឹងបែបកតុយលេខចាញ់អាហ្នឹងហើយចាក់ទៅបើត្រូវយកចង្ហាន់ប្រគេនលោកប្រាសាទមានខ្មៅផងហើយបើចាក់ខុសសួរមហាថែទៅអាត្មាមិនដឹងទេបើឥឡូវបើនិយាយពីកូនវិញប្រមាណអ្នកកូន5កូនបកើត5កូនបកើត4 5កូនចាំ1ឥឡូវឧទាហរណ៍អាត្មាណាអាត្មាសួរកូនឧទាហរណ៍បើគេថាអាចផ្ទេអាយុបានសុំអាយុកូនម្នាក់5ឆ្នាំម្នាក់5ឆ្នាំហើយកូននឹងមាន5នាក់5 5ដងវា25ជូនទៅដល់អ្នកម្ដាយកូនសុខចិត្តទេសុខចិត្តទេសុខចិត្តមើលឥឡូវបូកមើលយាយ25បូកនឹង77ប្រមាណហើយ102ដូចគ្រាន់ណាប៉ុណ្ណឹងមកប៉ុន្តែដល់កូនសួរមកវិញដូចកូនណាឲ្យតាមណាដល់អាត្មាឆ្លើយទៅវិញថាអាណាដឹងញោមឥឡូវបើចេះឲ្យមិនមែនញោមអាត្មាស្លាប់អស់ទេមែនទេញោមហើយបើសិនតែចេះទេបានអញ្ចឹងកូនសិស្សអាត្មាជាង300នាក់អាត្មាសុំម្នាក់តែ5បានណាម្នាក់មួយក៏បានម្នាក់មួយក៏បានដែរឥឡូវរាល់ថ្ងៃនៅ317អង្គអញ្ចឹងបើឲ្យម្នាក់មួយឆ្នាំអាត្មាឡើងអាយុជាង300ឆ្នាំអូលយណាស់លយណាស់ប៉ុន្តែសួរថាលោកចង់ឲ្យតែចង់តែមិនដឹងឲ្យលោកគ្រូឯងធ្វើម៉េចឥឡូវដូចញោមមិនអញ្ចឹងបើកូនតែចង់ឲ្យម៉ែតែចង់ប៉ុន្តែកូនសួរមកអាត្មាវិញឲ្យរបៀបម៉េចអាត្មាក៏មិនដឹងហើយញោមសម័យខ្លួនហ្មងក៏ចង់បានវែងដែរមែនទេញោមចង់បានវែងទេ77បើចិត្តគាត់ចង់បានដល់77ទៀតនោះតាមអាត្មាដឹងគាត់មិនយកទេត្រឹម102មែនទេញោមចង់បានដល់77ទៀតនោះប៉ុន្តែអ្នកចង់បានហ្នឹងវាចង់បានមកកកោកមកចង់ប៉ុន្តែ60ហ្នឹងបបួលគ្នាស្រាប់ចង់អស់ចង់ពេកណាញោមដោយអាត្មាធ្លាប់ទេកាលពីមិនទាន់វះចកេះកាលនៅវក់ទេហ៎ទៅចម្រើនបជនគាត់ទៅទេសនាទៅអីគាត់ស្រាប់ដល់ថ្ងៃក្រោយគាត់ទេមកកូនទេមកទៅកណាមុនទេសនាទៀតណាញោមធ្វើបន់អីទៀតថ្ងៃមុនចម្រើនបជនថ្ងៃមុនគាត់ស្លាប់អត់មិនទៅហើយញោមនេះញោមកំភៃនេះនិយាយរឿងគេនៅនោះឯងកំភៃភាពជាក់ស្ដែងដូចយាយអាត្មាអញ្ចឹង លោកយាយឆាងផនប្រពន្ធតជួនហ្នឹងចម្រើនបជនឲ្យថ្ងៃទី2ខែកុម្ភៈឆ្នាំ2014ថ្ងៃទី29ខែមីនាស្លាប់ទៅហើយហ្នឹងចៅវិញចៅលោកផងឃើញទេញោមហើយសួរចៅចង់ឲ្យយាយអាយុខ្លីទេថាអត់ទេចង់ញោមកូនក៏អត់ចង់ឲ្យម្ដាយអាយុខ្លីដែរតែឥឡូវហ្នឹងបើឲ្យតាមណាមើលញោមមកហ្នឹងសមកតែចង់អាយុវែងទាំងអស់នេះមើលញោមណាចង់អាយុខ្លីលើកដៃមកសួរចឹងហ្មងនោះអត់មានទេសិតតែចង់វែងទាំងអស់ប៉ុន្តែចម្រើនបជនអ្វីដែលកូនចង់ឲ្យវែងនេះចង់ហើយកិច្ចចម្រើនបជនមាន3ទៅតាមទ្រឹស្ដីដែលយើងធ្លាប់ធ្វើមកដឹងហើយអាយុវឌ្ឍនកុមារដែលហៅថាអាយុវឌ្ឍនកម្មធ្វើកម្មឲ្យវែងជីវិតមហកម្មនោះជប់លៀងជីវិតហ្នឹងឲ្យវឡូយបន្តិចអនុប្រទានកម្មនោះឲ្យចេះធ្វើអំពើល្អហ្នឹងផងបើយើងធ្វើទៅអញ្ចឹងទាំងអស់គេថាអាយុវែងប៉ុន្តែយើងទោះបីវែងយ៉ាងណាក៏បើអត់ផុត100ហ្នឹងដែរតាមពិតនោះផុតដែរព្រោះមួយហ្នឹងមែនទេញោមណោះតែអាត្មាថាគួរកុំប្រាថ្នាអាយុវែងឥឡូវអីត្រឹមតែ100អីហ្នឹងទៅបានហើយហ៎ញោមត្រឹម100អីបានហើយកូនបើត្រឹម100អីបានទេឲ្យគាត់ហ្នឹងហើយបើត្រឹមប៉ុណ្ណឹងចុះនេះអាត្មាថាឲ្យណាបើមិនដឹងបានបើឲ្យទេតែអាត្មាថាបើយកដូចជីវិតមហកម្មជប់លៀងជីវិតនឹងចេញសិនរក្សាបាណាតិបាតហ្មងពុទ្ធព្រាហ្មណ៍ម្នាក់ទៅសួរព្រះថាព្រះអង្គណាសពថ្ងៃហ្នឹងមិនមានមនុស្សអាយុខ្លីអាយុវែងព្រះអង្គថាអ្នកអាយុវែងរក្សាបាណាតិបាតព្រះអង្គសំដែងអញ្ចឹងហើយអ្នកអាយុខ្លីគឺដាច់បាណាតិបាតអញ្ចឹងហ្មងញោមអញ្ចឹងឥឡូវរៀនជប់លៀងជីវិតដើម្បីឲ្យជីវិតនឹងសម្បូរបនសិនកុំភ័យអត់មានណារស់លើស100ច្រើនអ្នកទេអត់ទេគង់តែទៅទេមែនទេញាតិញោមណែតែបើបានទៅតាវតឹងណាញោមលយណាស់មកមិនដែលទៅទេប៉ិនលយណាស់មួយយប់មួយថ្ងៃតាវតឹង100ឆ្នាំមនុស្សលយទេអូបើបាននាំគ្នាទៅនៅនោះទាំងអស់ហើយតាមដឹងព័ត៌មានមកអត់មានលើសឈាមទេនៅនោះទឹកនោមបែមក៏អត់អាត្មាអត់ទាន់បានទៅចង់ឲ្យញោមទៅមុនចាំទៅតាមក្រោយហើយបើខ្លាចវិញផ្លូវឲ្យមហាថៃជូនផ្លូវទៅមុនអាត្មានៅតាមក្រោយក៏បានបាទអញ្ចឹងការដែលធ្វើជីវិតឲ្យវែងហ្នឹងគឺវាផ្សំបុណ្យណាញោមផ្សំបុណ្យមួយទៀតផ្សំនឹងចិត្តឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ងាប់ជឿទេញាតិញោមជឿទេសប្ថ្ងៃនេះអ្នកអាយុ60ហើយ60ដូចគ្នាពេលខ្លះយកមកផ្ទឹមគ្នាអត់គេអត់ជឿថាគាត់នឹង60ហើយណាញោមនិយាយមែនតើណាម្នាក់អាយុ60នោះមុខមើលទៅដូចមិនមែន60ដូចចង់8ទៅហើយអ្នកអាយុ60នោះទៀតម្នាក់ទៀតមើលទៅដូចមិនមែន60ស្មើអាសែជាងនេះវាមានម៉ាក់អញ្ចឹងញោមជឿទេញាតិញោមជឿមានទេជឿទេញាតិញោមខាងនេះជឿទេណាញោមខាងនោះជឿទេសួរថាម៉េចបានអាយុ60ដូចគ្នាក៏មុខខុសគ្នាម្ល៉េះហើយញោមសួរដឹងហ่ะសួរលេងអាត្មាធ្លាប់សួរលេងដែរតាសួរដល់គាត់ថាបានជាមុខរៀងយ៉ាប់អញ្ចឹងដេគុណវាក្រំនេះក្រំចិត្តណាស់មើលឥឡូវញោមជួយប្រាប់អាត្មាមើលវាក្រំអីខ្លះគាត់ប្រាប់កាលពីអាយុ40ជាងឈឺចាប់មួយសាថារឿងអីតាមានស្រីថ្មីកាលនោះកុំអីអត់រស់ដល់60ឯងកុំអីងាប់តាំង42អូនេះសំណាងហើយបានដល់60មួយទៀតក្រំចិត្តដោយសារកូនណែញោម កោងគិតមើលទៅអញ្ចឹងមែនគាត់រៀបរាប់ប៉ុន្តែឥឡូវទេសមិនអស់ទេរឿងហ្នឹងចាំមើលថ្ងៃណាមានពេលទំនេរចាំមកទេសប្រហើយធនហ្នឹងហ្មងណាព្រោះយាយហ្នឹងនិយាយវែងដែរបើគាត់ថាកូនហ្នឹងវាយ៉ាប់ហ្មងពឹងអាបងបងវាថាមិនកើតទៅហើយពឹងអាពៅតែមកនៅជាមួយអាពៅទាស់ប្រពន្ធអាពៅនឹងទៀតវាអត់កើតជាមួយទៀតឲ្យគិតម៉េចណែអាត្មាថាអូម៉ាក់នេះសំណាងហើយញោមឯងដល់6បើអាត្មាទៅហាងាប់ខ្ជិលប្រវេទនាយ៉ាងនេះមែនទេញាតិញោមអញ្ចឹងណាអញ្ចឹងបានទេវាអាស្រ័យលើទុកហ្នឹងដែរណាទុកក្នុងចិត្តហ្នឹងដែរណាអញ្ចឹងបានអូយាយនេះអញ្ចឹងបានអាយុទៅ6មុខយ៉ាប់ជាងអាយុ6លាយដល់7ដល់8មុខនេះតើទៅសួរអ្នកអាយុ6មុខដូចមិនទាន់ដល់50នេះគាត់ថាម៉េចគាត់ប្រាប់អាត្មាម្នាក់ហ្នឹងគាត់នៅស្រុកក្រៅហើយអាត្មាសួរគាត់ថាបើនិយាយពីផ្លូវចិត្តមិនពិបាកទេបើនិយាយពីកូនអត់មានហត់មាត់អីទេហើយបើនិយាយពីទំនេរ holiday ដើរលេងឯនេះអានោះដូចមិនឃើញពិបាកអីទេបាទអាត្មាយកមកគិតអោចឹងមែនណោះចឹងវាសំហុកឲ្យមុខដូចខ្សែជាងហើយបើយើងនិយាយអ្នកស្រុកក្រៅទៅហ្មងព្រះអង្គគ្រូធ្លាប់ទៅក្រៅដូចគ្នាយើងដឹងហើយញោមនៅក្រៅដឹងហើយណាញោមរលុយអត់មានទៅខ្វល់រឿងធ្វើផ្ទះឲ្យកូនហើយនៅណានៅណត់មិនចឹងហ៎ញោមហេងសយ18ទៅចោលឯងអស់គេមិនចង់បានគេឯងនឹងផងមែនទេញោមមែនទេអត់ពិបាកអីសោះឃើញទេស្រួលប៉ុន្តែវាពិបាកម្យ៉ាងផ្លូវចិត្តនឹងដែរយើងមិនមែនថាគេនឹងល្អជាងស្រុកយើងទេវាធ្លាប់តែមានចំណុចស្រុកខ្មែរដល់ពេលឈឺដល់វាអត់កូននៅក្បែរហេលហាលទេតាម៉ាស់ជួបច្រើនអ្នកហើយទេដល់អានោះនៅរត់នោះអានោះនៅរត់នោះដល់ចឹងទៅគាត់ដូចរៀងសោះក៏ក្រោះដែរតាញោមប៉ុន្តែសំខាន់រឿងណានៅណាមិនសំខាន់ទេសំខាន់បើបៀមទុកឆាប់ហើយកុំបាច់ឡើយមកមុនលោកមកសូត្រធម៌ឲ្យស្ដាប់ចិត្តកើតទុកនេះស្ដាប់ធម៌មិនចូលទេចាំមើលចុះណែសួរមហាថែនេះខាងផ្លូវចិត្តនេះតាមមនុស្សពិបាកចិត្តទេកុំថាឡើយធម៌ឪធម៌ទៀតមិនខ្ចីលឺមែនទេញោមអត់លឺទេហើយមនុស្សពិបាកចិត្តនេះណាលោកមកបញ្យលហើយសួរខាងលោកទៀតមិនបានទេអញ្ចឹងកុំយកធម៌មកស្ដាប់អាពេលហ្នឹងអត់ចូលទេប៉ុន្តែបើអ្វីដែលត្រូវចូលឥឡូវមិនទាន់ពិបាកចិត្តស្ដាប់ហើយទៅត្រៀមការពារពេលដែលពិបាកចិត្តមែនទេញោមនេះអាតបប្រមល់ទល់ពធចង់ទៅងាប់ទេណាធម៌អត់ចូលទេចង់ងាប់តាមែនទេញោមតែឥឡូវមិនទាន់ខូចចិត្តរៀនធម៌ហើយទៅស្ដាប់បដើទៅដល់ពេលខូចយកធម៌មកព្យាបាលហ្មងអត់ងាយទៅទេមួយទៀតព្រះអង្គសម្ដែងថាសបាយការីធ្វើខ្លួននាងស្រឡះបន្តិចឲ្យវាសបាយបន្តិចកុំកើតទុកច្រើនពេកហើយកុំសង្ឃឹមលើលោកនឹងមកសូត្រធម៌ជួយរំដោះទុកនឹងខ្លាំងពេកមកក៏មានទុកដែរព្រោះអាត្មានឹងហើយដែលពេនកើតនឹងវាទុកនឹងវាវះចកេះនឹងតាហើយកុំសង្ឃឹមអញ្ចឹងពេកសង្ឃឹមលើអំពើល្អខ្លួនឯងហើយធ្វើខ្លួនឯងឲ្យរីករាយជាមួយនឹងធម្មចារីធ្វើខ្លួនឯងប្រព្រឹត្តទៅសបាយជាមួយនឹងពធទៅហើយតែពេលហ្នឹងទៅចេញពីហ្នឹងទៅទៀតទៅទេវលោកទៅអាយុវែងបន្តទៀតទៅណាញាតិញោមណាទេមិនអស់ទេប៉ុណ្ណឹងទៅទុកឲ្យមហាថៃអ្នកថែមទៅចង់ច្បាស់ហ្នឹងឲ្យក្រោយមុនទៀតមកប៉ុន្តែបើលើថាមុនថ្ងៃក្រោយនេះសិតតែរវល់ហើយមិនបានទេមកត្រូវទៅក្រៅទៀតលោកគ្រូមហាថៃក៏ទៅក្រៅទៀតមិនដឹងប្រហែល100ឆ្នាំបានជួបទៀតទេនេះអាត្មាជាង30ឆ្នាំហើយបានទេមួយលោកក្រែ2ហ្នឹងញោមអញ្ចឹងមិនថាងាយទេអញ្ចឹងស្ដាប់ប៉ុណ្ណឹងសិនចុះទុកឲ្យមហាថៃអ្នកថែមសូមនិមន្តជ្រាបសាធុសាធុពីរោះក្បោះក្បាយហ្នឹងមែនទេញាតិញោមណាហ្នឹងហើយអេមហាថែហ្នឹងសំលេងអនុថែហ្នឹងសំលេងដូចខ្លាំងហ្មងណាបាន លោកសំដែងច្រើនទៅវាធូរអាត្មា ព្រោះអាត្មាតឹងនិយាយអត់ចង់ចេញទេអញ្ចឹងញាតិញោមស្ដាប់ព្រះអង្គគ្រូជួនកកដាបានលើកពីហេតុដែលនាំឲ្យអាយុវែងចេះធ្វើខ្លួនឲ្យអីញាតិញោមឲ្យអីឲ្យសបាយកុំកើតទុកពេកកុំពិបាកចិត្តពេកពិបាកចិត្តទៅឆាប់ទៅមកជួបញោមស្រីម្នាក់ពីម្សិលមិញថ្ងៃសុក្រឯញោមថ្ងៃសុក្រឯអូថ្ងៃពហុញោមស្រីនោះមកពីស្វីសគាត់អាយុ104ឆ្នាំញាតិញោមហើយអាត្មាសួរញោមមិនបានអាយុវែងហើយព្រិលឡើងភ្នំអាត្មាធ្លាប់ទៅស្រីលង្កាឡើងភ្នំសុមនៈកោតអាខ្ពស់ជាងគេនៅស្រុកស្រីលង្កាហ្នឹងឡើងពីម៉ោង4ហេមិនចេះមីក្រូចង់កង់ហ្នឹងហ្មងញោមអាឡូលឺអាឡូលឺណាញាតិញោមណាលឺហ្នឹងហើយមកដៃមហាថែមីក្រូលេងចង់លឺចង់ប្រាប់ថាដល់ម៉ោងហើយកុំយូរយូរពេកមើលទៅគាត់អាយុ94អាត្មាអាយុប្រហែលជាកាលនោះប្រហែលជា30អីទៅយ៉ាងញាតិញោមមើលឡើងភ្នំពីម៉ោង4ទៅដល់ម៉ោង2:10យប់បានដល់កំពូលភ្នំញាតិញោម4ល្ងាចដើរហើយស្រាប់តែគាត់អាយុ94នេះឡើងទៅដល់កំពូលភ្នំមុនអាត្មាញោមមើលអីហើយសួរទៅថាញោមមិនបានអាយុវែងសុខភាពល្អគាត់ថាមួយក៏អត់សូវហូបច្រើនហូបបន្តិចបន្តិចដល់ចេះនឹកឃើញអូចឹងហើយបានព្រះមកឲ្យយើងឆាន់ល្ងាចហ្នឹងហ្នឹងគាត់ចាគាត់ហូបតែបន្តិចបន្តិចទេនៅអាគាំងគេខ្លាចធាត់តែមែនទេញាតិញោមណាហើយគេអូពិបាកឲ្យគេរើសមហូបណាស់ទី2គាត់ថាគាត់មួយថ្ងៃគិតតែពីដើរដោយគុណចាស់លើកមកមិញគាត់ដើរទៅនេះទៅនោះហើយគាត់នៅស្រុកស្វីនោះគាត់នៅតែម្នាក់ឯងអាយុ104ដាំបាយខ្លួនឯងស្លខ្លួនឯងហើយបើកូនមកលេងស្លឲ្យកូនហូបទៀតញាតិញោមអាត្មាថាឲ្យញោមហើយញោមគេយកបាយមកមិនចង់ហូបទេហូបបាយខ្លួនឯងវិញបានឆ្ងាញ់ជាងមួយគាត់ហូបបាយតិចទី2គាត់ដើរច្រើនទី3គាត់ថាមិនញោមផ្លូវចិត្តអីគាត់ថាអត់បាអីផងគេមានប្តីមានប្រពន្ធអស់ហើយហើយគាត់ថាមានអីក៏អត់ភ័យទេថ្ងៃណាមកយកថ្ងៃហ្នឹងក៏អត់ភ័យទេស្អីហ្នឹងមិនមែនរបស់យើងណាគេចង់មកយកថ្ងៃណាថ្ងៃហ្នឹងដល់ពេលគាត់អត់ខ្លាចស្លាប់ចឹងគាត់ទៅជារស់បានយូរវិញហើយអ្នកដែលខ្លាចងាប់ហ្នឹងច្រើនតែឆាប់ងាប់វិញចាចឹងណែដល់ពេលមែនតើណាយើង